សត្វស្វាកាចកាចនៅប្រាសាទបាយ័នបានចាប់ធ្វើចតាលិស័កដោយសារតែហេតុផលមួយនេះមិនតែអសុកសំបកដោភ្លើងឆេះខោកវិកដោរត់ទៅណាមកណាបានគេចាប់ធ្វើចតាលិស័កអល់បោះយោសត្វស្វាមួយចំនួននៅក្នុងប្រាសាទបាយ័នបានបង្កជាការរំខានដល់ភ្នាក់ទេសចរនិងសម្បត្តិសាធារណៈមួយចំនួនរងការខូចខាតឥឡូវនេះអាជ្ញាធរត្រៀមចាប់ធ្វើចតាលិស័កនិងប្រឡែងឲ្យចូលព្រៃធម្មជាតិវិញយោតាមការបង្ហាញដឹងពីអាជ្ញាធរអប្សរាបានដឹងថាសត្វស្វាបង្កហានិភ័យដល់ប្រាសាទដូចជារុញឲ្យជ្រុះថ្មប្រាសាទធ្វើឲ្យខូចខាតនៅផ្ទាំងបដាព័ត៌មានផ្សេងៗទៀតផងទេបញ្ញាធរជាតិអប្សរាសហការជាមួយរដ្ឋបាលប្រៃឈើនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទធ្វើការចាប់យកសត្វស្វាកាយកាទាំងនោះចេញពីតំបន់អង្គរទៅធ្វើចតាលិស័កមុននឹងប្រឡែងចូលក្នុងព្រៃក្រៅឧទ្យានអង្គរវិញតាមគម្រោងការងារនេះនឹងចាប់ផ្ដើមពីរសៀលថ្ងៃទី28ខែធ្នូឆ្នាំ2020នៃប្រាសាទបាយ័នលោកជូរ៉ាឌីណាអនុប្រធាននាយកដ្ឋានគ្រប់គ្រងព្រៃឈើទេសចរវប្បធម៌និងបរិស្ថាននៃអាជ្ញាធរអប្សរាបានប្រាប់ថាលោកមិនទាន់ដឹងពីចំនួនពិតប្រាកដនៃចំនួនសត្វស្វាដែលត្រូវនាំចេញទៅនៅឡើយទេលោកបន្ថែមថាការងារនេះមានកិច្ចសហប្រតិបត្តិការជាមួយរដ្ឋបាលព្រៃដែលមានមន្ត្រីជំនាញក្នុងការធានាការចាប់សត្វស្វាចេញពីតំបន់អង្គរមានសុវត្ថិភាពដោយខ្ពស់បំផុតអេអាចោជំងឺយកទៅខំភញោខំអីឲ្យស្នាមជើងពេញទៅនឹងអាសុកសុវកដោឥឡូវនឹងមិនលើកលែងទេណាសូមបីស្វានឹងក៏ចាប់ធ្វើចតាលិស័កដែរកុំជួ